ដូចជាលឺឯងបងប្អូនសំឡេងមិចតិចលឺបងប្អូនបាទណែអូនកាន់ឯងបងប្រហែលជាមកអត់សូវលឺសំឡេងបងប្អូនដោយសារតែនៅទីតាំងនេះដោយសារតែយើងមានការបាទគឺមានការបាញ់បរាគ្នាខ្លាំងពេកអញ្ចឹងបច្ចេកទេសវារៀងបាទតិចឥឡូវនេះគឺកម្លាំងសមត្ថកិច្ចនគរបាលបាទក៏ដូចជាកម្លាំងជំនាញចាក់ព័ន្ធក៏ដូចជាអាជ្ញាធរពាក់ព័ន្ធកំពុងតែធ្វើការងារយ៉ាងសស្រាក់សស្រាំគូដកដៃដូចជើងដោយមានការសហការគ្នាជាមួយសមត្ថកិច្ចព្រមទាំងកម្រិតធ្ងន់ព្រមទាំងកម្រិតស្រាលក៏ដូចជាសមត្ថកិច្ចអន្តរាគមន៍សមត្ថកិច្ចនគរបាលខណ្ឌឫស្សីកែវខណ្ឌដូនពេញគឺសមត្ថកិច្ចពាក់ព័ន្ធទាំងអស់គឺចុះបានគឺចុះមកទាំងអស់ហើយមុននេះគឺសមត្ថកិច្ចបានធ្វើការបុកចូលបាទនៅចូលទៅបង្ក្រាបជនសង្ស័យផ្ទាល់តែម្ដងដោយនៅក្នុងនោះគឺបងប្អូនបានឃើញនេះគឺកម្លាំងសមត្ថកិច្ចខ្លាំងខ្លាំងមែនទែនបងប្អូនដែលមានអាវុធបាទវែងខ្លីបាទអាវុធអាកាមានប្រាប់ខែលការពារគ្រប់អាវក្រោះការពារគ្រប់គឺច្រើនខ្លាំងមែនទែនបាទហើយជនសង្ស័យបើជាព័ត៌មានដែលយើងទទួលបានដែលសមត្ថកិច្ចដឹកចុះចូលអំបញ្ញមិញហ្នឹងគឺបាទចាប់បានពីរនាក់បាទបងប្អូនគឺចាប់បានពីរនាក់ហើយដោយសារតែជនសង្ស័យបានធ្វើការបាញ់បរាមកលើសមត្ថកិច្ចតើតអស់គ្រប់ហើយសុំចុះចាញ់បងប្អូននេះជាអ្វីដែលយើងទទួលបានបងប្អូនបាទឥឡូវសមត្ថកិច្ចនឹងបញ្ជូននៅជនសង្ស័យចេញមកហើយបងប្អូនដែលធ្វើការបាញ់បរារះតជាមួយនឹងសមត្ថកិច្ចនឹងបញ្ជូនចេញមកឥឡូវនេះបងប្អូនបាទគឺសមត្ថកិច្ចបញ្ជូនចេញមកហើយយើងសូមបញ្ជាក់ទីតាំងនេះគឺហើយតាមពីក្បាលប្រឡប់គឺជាប់ដែលយើងទទួលបានពីព័ត៌មានបាទធំពីបាទពីលោកសំបញ្ជាការដែលជាអ្នកនាំពាក្យនៃស្នងការនគរបាលរាជភិបាលបានបញ្ជាក់ប្រាប់មុននេះថាជាករណីបាទជាប់ពាក់ព័ន្ធជាមួយនឹងករណីបាញ់ការពីយុបមិននៅបាទការពីយុបមិននៅក្នុងខណ្ឌដូនពេញហើយក៏សមត្ថភាពធ្វើការស្រាវជ្រាវរហូតតាមជនសង្ស័យរហូតមកដល់ទីនេះបាទជួយសពបងទីទៀតខ្ញុំជំរាបជូនព័ត៌មានបងបាទបងប្អូនទស្សនិកជនឥឡូវនេះការឡោមព័ទ្ធនឹងធ្វើការបានសម្រេចហើយហើយក៏គង់តែចាប់ជនសង្ស័យផងដែរបាទគង់តែចាប់បានជនសង្ស័យចាប់បានដែរបងប្អូនទស្សនិកជនបាទទងតាលន់បងបងអើយបងបងមកហើយបងសាយអើយបងអឺសមត្ថកិច្ចបានមកក្នុងទីនេះបានបាត់បង់ទៅបាត់បង់ទៅ
បងប្អូនបាទទៅតើបងប្អូនបាទទៅតើបងប្អូនទៅតើបងប្អូនបាទដកឡើងមកដកថាយកទៅថែខេនំគប់ទៀតចាំយើងមកអរិយបងប្អូនឡានយើងមែនបងឡានយើងតាឡានយើងមកបានតាយកតាឡានបងប្អូនបាទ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 កាន់យាយបាទប្រិយមិត្តជនឥឡូវនេះគឺជនសង្ស័យត្រូវបានសម្លាប់កិច្ចលោកទៅហើយបងប្អូនអូសុំទោសបាទមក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 បាទគឺខ្ញុំថតមុខអត់បានដោយសារឈាមបងប្អូនដោយសារឈាមបាទទៀតរូបភាពច្បាស់ច្បាស់ខ្ញុំនឹងបង្ហាញបងប្អូនបាទបងប្អូនប្រកាសជាចង់ឃើញមុខបាទដោយសារតែមុខឈាមខ្លាំងពេកយើងថតអត់បានបងប្អូនបាទអរទៀងពោះអមៀនទេអាមកបងប្អូនបាទបាទចុះទៅតាមទៅចុះឯកតោជិះត្រូវសមាជិកធ្វើការបិទឲ្យតែតបពីខាត់នៅជនសង្ស័យបាទបងប្អូនណ
គុណតាតាបាទពីមុនដល់ទេគឺតារៀបរាប់ពីបងប្អូនបានកាច់ដៃនេះចូលបាទបាទចឹងនេះគឺជាទស្សនវិជ្ជាដែលមានការខាងខ្លាំងដែលបងបាទចឹងគឺយើងមានការអត់ហើយយើងទៅបើកមិនបកមកចឹងទៅលឿនអាចនឹងបាត់ទេបាទបាទកាប់ទេតាមតាមបាយតោះយាយបាទទៅហៅកាប់ទៅអត់លឺទេអត់លឺសម្លេងទេសាយកម៉ៃយើងមកណាសំទោសបងប្អូនគឺអត់ឮសំឡេងបាទហើយមានបងបៃឆាក៏ចូលគាត់ថាអត់ឮសំឡេងបាទអរគុណបងបៃឆាបាទហើយមានបងប្អូនក៏ចូលមួយឆានអត់ឮសំឡេងឥឡូវនិយាយលៀតហ្មងអត់មានម៉ៃមីក្រូទេបងប្អូនសារមីក្រូចូលទៅខូចបាទនិយាយខ្លាំងមិញខូចហើយគឺបាក់ទៀតបាទគឺបាក់ណាស់បាទឲ្យពងក្រយើងនេះបងក្រហ្នឹងសមាគមដឹកគឺបង្ក្រាបបាននៅខ្មាន់កភ្លើងតែបានបញ្ញរះតមកលើសមាគមដឹកក្នុងការបង្ក្រាបជនខ្មាន់កភ្លើងនោះយើងសូមបញ្ជាក់ម្ដងទៀតរឿងនេះបើតាមយើងទទួលបានព័ត៌មានបាក់ខំពីលោកក្នុងទៀតបាទលោកសំមិជការដែលជាអ្នកនាំពាក្យនៃស្នងការនគរបាលរាជភិបាលលោកបានបញ្ជាក់ប្រាប់ឲ្យដឹងថាករណីដែលសមាគមដឹកចូលមកបង្ក្រាបបាទករណីនេះគឺពាក់ព័ន្ធជាមួយនឹងរឿងដែលជនសង្ស័យធ្វើការបាញ់បាទលាយពោះយុវជនបាទម្នាក់នៅការខេតនៅយុគមិញបាទយុគវិញដែលបានកាត់ឡើងកាលពីយុគមិញបាទហើយនៅពេលដែលសមាគមធ្វើការស្រាវជ្រាវរហូតដល់កំណត់បាននៅអាតសញ្ញារបស់ខ្មាន់កំភ្លើងនោះគឺសមាគមបានស្រាវជ្រាវមកដល់កន្លែងដែលខ្មាន់កំភ្លើងនេះស្នាក់នៅបងប្អូនគឺស្នាក់នៅហើយដែលស្ថិតនៅក្នុងសង្កាត់ទួលសង្កែទី1ខណ្ឌបាទសិកៅរាជធានីភ្នំពេញដែលបានកាត់ឡើងនៅក្បែរនឹងផ្សារសំហានតរំទីចំកែងនឹងផ្សារលាក់គីបងប្អូនដែលនៅរស់នៅក្នុងនេះបងប្អូនប្រកាសជាស្គាល់ហើយបងប្អូននៅពេលដែលបាញ់រះបានមកតង់ហើយកម្លាំងសមត្ថកិច្ចក៏បានទម្លាក់តំណងទៅកម្លាំងជំនាញពាក់ព័ន្ធជាច្រើនមានដូចជាកម្លាំងសមត្ថកិច្ចនគរបាលព្រំប្រទល់កម្រិតស្រាលសមត្ថកិច្ចនគរបាលព្រំប្រទល់កម្រិតធំនៅក្នុងការនគរបាលរាជភិបាលដូចជាសមត្ថកិច្ចអន្តរាគមន៍ដូចជាសមត្ថកិច្ចនៃអធិការនគរបាលរិស័យកែវដែលចូលមកធ្វើការឡោមព័ទ្ធនៅទីនេះដោយ
សមាជិកម្ចាស់ករណីដែលកើតឡើងនឹងគឺសមាជិកខណ្ឌភ្នំពេញក៏បានចូលមកដែរ15 Pro Max 5មិនកើតអញ្ចឹងបាយដែរអញ្ចឹងចង់មកនេះហើយឥឡូវនេះគឺសមាជិកបានធ្វើការបញ្ជាក់ហើយគឺពេលដែលចូលបុកចូលហ្នឹងគឺសមាជិកមានខែលការពារដូចជាខែលការពារគ្រប់មានអាក្រោះក៏ដូចជាបាទអាក្រោះបាទដើម្បីចូលទៅធ្វើការបង្ក្រាបនៅខ្មាំងកំភ្លើងបាទធ្វើការបង្ក្រាបនៅខ្មាំងកំភ្លើងរហូតដល់ខ្មាំងកំភ្លើងអស់គ្រប់បាទបាញ់រហូតដល់អស់គ្រប់ក៏តើចេញមកកាន់កំភ្លើងបាទគឺថាសុំចោះចាញ់គឺសមាជិកថាគឺពេលហ្នឹងគឺសមាជិកគឺជនសង្ស័យប្រាប់ថាគឺអស់គ្រប់បាទសមាជិកចូលទៅចាប់យកតែម្ដងបងប្អូនដូចបងប្អូនបានឃើញរូបវាបំបញ្ញមិនដែលសមាជិកបណ្ដើចេញបងប្អូនបាទគឺបណ្ដើចេញឥឡូវយកមកក្នុងផ្ទះដែលជាបន្ទប់ជួលបាទនៅទីតាំងដែលសមាជិកចូលមកឡងពាត់នៅទីនេះហើយមកទល់ពេលនេះគឺកម្លាំងសមាជិកជាច្រើននៅមិនទាន់ដកកម្លាំងនៅឡើយទេគឺបន្តធ្វើការតាម